បាទតើអនុញ្ញាតគោរពជំរាបសួរបាទទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលនិយមលេងក៏ដូចជាតែងតែតាមដាននៅ Channel របស់ Admin បាទចឹងយើងត្រឡប់មកវិញជាមួយនឹង Channel ផ្ទះឆ្នោតខ្មែរ2បាទចឹងថ្ងៃនេះដែរ Admin បាននាំយកតម្រុយឆ្នោតខ្មែរប្រចាំថ្ងៃថ្មីបាទថ្ងៃទី25បាទខែ11ឆ្នាំ2025ចែកជូនទៅដល់ពុកម៉ែបងប្អូនសម្រាប់ការផ្សងសំណាងទៀតហើយបាទចឹងអ្នកមកក្រោយៗទៀតបាទកុំភ្លេចជួយ like ក៏ដូចជាចុចជាវឲ្យ Admin ម្នាក់ไปផងបាទដើម្បីបានទទួលបាននៅតម្រុយថ្ងៃថ្មីដើម្បីទៅផ្សងសំណាងជាមួយនឹង admin ផងដែរបាទអញ្ចឹងយើងកុំឲ្យខាតពេលវេលាយូរយើងត្រឡប់ទៅមើលបាទតម្រុយថ្ងៃទី25ទាំងអស់គ្នាចង់ដឹងថាយើងទទួលបាននៅលេខល្អឡយខ្លះតោះទៅមើលទាំងអស់គ្នាបាទចឹងសម្រាប់អាពីរលេខគឺ admin អឺសូមធ្វើការចែកជូនទៅដល់បងប្អូនចំនួនបាទ2គ្រាប់អា sorry 4គ្រាប់បាទចឹងសម្រាប់ខ្ទង់ទី1បាទគឺ11បាទលេខទី2គឺ18ផងដែរបងប្អូនទាំងអស់គ្នាបាទចឹងសម្រាប់លេខទី3បាទចឹងគឺលេខបាទ68បាទចឹងលេខទី4បាទគឺ98បងប្អូនទាំងគ្នាអញ្ចឹងលេខតូចនេះបងប្អូនទាំងគ្នាអាចតឡើងបន្ថយក៏បានលេងគ្រប់ពណ៌ ABCD ក៏បានសម្រាប់3លេខគឺសម្រាប់លេខទី1បាទ738បាទជាមួយនឹង3លេខនៅខ្ទង់ទី2បាទគឺ724ផងដែរបងប្អូនទាំងគ្នានេះហើយសម្រាប់លេខអូសបាទសម្រាប់លេខអូស admin សំណូមពរឲ្យពុកម៉ែបងប្អូនទាំងគ្នាបាទជាមួយខ្ទង់ទី1អូសគឺអូសខ្ទង់10ទៅបាទអញ្ចឹងបើអ្នកឆ្លាញ់ខ្ទង់10អូសអូសខ្ទង់10ទៅអញ្ចឹងសម្រាប់ខ្ទង់ទី2បាទអញ្ចឹងអូសខ្ទង់ទី2គឺ admin ឲ្យពុកម៉ែបងប្អូននេះបាទអូសខ្ទង់60ផងដែរពុកម៉ែបងប្អូនទាំងគ្នាចឹង admin សូមបញ្ជាក់បងទៀតសម្រាប់អាពីរលេខពុកម៉ែបងប្អូនទាំងគ្នាអាចឆ្លាញ់មួយណាយកមួយនឹងបាទឆ្លាញ់11យក11 18បាទ68 98អាចតឡើងបន្ថយមួយលេខមួយលេខក៏បានបាទអញ្ចឹងអឺសម្រាប់3លេខដូចគ្នាដែរពុកម៉ែបងប្អូនទាំងគ្នាអាចយកទៅលេងទាំងពីរក៏បានតែមួយក៏បានដែរគឺ738និង724អាចគុណផងដែរបងប្អូនទាំងគ្នាជាពិសេសកុំភ្លេចគុណហើយអាលេខអូសនេះស្រឡាញ់អូសខ្ទង់10ក៏បានអូសខ្ទង់60ក៏បានដែរតែបើ admin ពុកម៉ែបងប្អូននេះអាចអូសត្រឹមខ្ទង់10សិនទៅOK តើអញ្ចឹង admin សូមធ្វើការសរុបផលជាមួយនឹងតម្រុយថ្ងៃនេះទាំងអស់គ្នាគឺលេខអាពីរលេខយើងមាន11បាទ18 68ក៏ដូចជា98ហើយអា3លេខយើងមានបាទ738ក៏ដូចជា724និងលេខអូគឺយើងមានអូខ្ទង់10ក៏ដូចជាអូខ្ទង់6ផងដែរបងប្អូនទាំងគ្នាបាទចឹងវីដេអូថ្ងៃហ្នឹងគឺយើងមានតែប៉ុណ្្នឹងទេបាទ admin សូមសំណូមពរឲ្យពុកម៉ែបងប្អូនទាំងគ្នាបាទកុំភ្លេចជួយ like ក៏ដូចជាចុចជាវបាទឲ្យមានម្នាក់មួយផងដើម្បីទទួលបាននៅតម្រុយថ្មីថ្មីចែកជូនទៅដល់ពុកម៉ែបងប្អូនសម្រាប់ការផ្សងសំណាងបន្ថែមថែមទៀតបាទអញ្ចឹង admin សូមធ្វើការជូនពរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាសំណាងល្អបាទសុខភាពល្អរកទទួលទានមិនបានក៏ដូចជាបាទយល់លេខរបស់ admin ទៅចាក់ត្រូវហេងហេងទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា។